បាទសូមជំរាបសួរបងប្អូនក្នុងបណ្ដាញសង្គម Facebook សារជាថ្មីបាទឥឡូវនេះគឺខ្ញុំបាទខណ្ឌច័ន្ទសផលគឺតាមបានតាមសំណូមពររបស់ប្រជាពលរដ្ឋរបស់យើងដែលមានការថ្នាក់ថ្នានបាទរឿងចរាចរណ៍បច្ចុប្បន្នមិនថានៅទីណាទីណីទេដើម្បីជាសម្លេងបន្លឺមួយឲ្យរាជរដ្ឋាភិបាលជាពិសេសប្រមុខថ្នាក់ដឹកនាំលោកបានស្ដាប់លោកបានដឹងថាពីថ្នាក់ក្រោមបាទគ្រប់គ្នាពិតប្រាកដបច្ចុប្បន្ននេះលោកទៀមទាយកអ្វីខ្លះណាចង់បានពីថ្នាក់ដឹកនាំនៅអ្វីខ្លះបាទឥឡូវនេះសូមស្ដាប់បាទដោយមេត្រីហើយវិទ្យការាជនឹងរដ្ឋនេះគឺនឹងមានជារៀងរាល់ថ្ងៃបាទដែលបងប្អូនយើងផ្ញើសារបាទចូលក្នុងរយៈតាម Facebook page របស់ខ្ញុំខណ្ឌច័ន្ទសផលជាច្រើនបាទដែលខ្ញុំមិនបានចាក់សម្លេងទាំងអស់បាទគឺគាត់ផ្ញើមកឥឡូវនេះគឺថាកើនដល់5 600នាក់ហើយបាទមុន5 600នាក់នេះគឺយើងនឹងធ្វើការចាក់បន្តិចម្ដងបន្តិចម្ដងបាទនៅតាមលទ្ធភាពដែលអាចធ្វើទៅបានព្រោះម្ដងបងប្អូនយើងបញ្ចេញយោបល់អ្នកខ្លះ20នាទី10នាទីជាដើមអញ្ចឹងទេសូមតាមដានស្ដាប់ដូចតទៅកុំឲ្យខាត់ពេលវេលាបាទសូមអរគុណហើយសូមជំរាបថាបើបងប្អូនមានចំណាប់អារម្មណ៍ចង់បញ្ចេញមតិល្អល្អបាទសូមដាក់មកនៅក្នុងเพจរបស់ខណ្ឌយ៉ាងសុផលនឹងធ្វើការផ្សព្វផ្សាយយ៉ាងទូលំទូលាយជូនដល់ប្រមុខថ្នាក់ដឹកនាំព្រោះបងប្អូនក៏ជាម្ចាស់សម្លេងឆ្នោតបងប្អូនអាចស្នើសុំអ្វីបានណាការបញ្ចេញយោបល់វាឋានៈថ្នាក់យ៉ាងម៉េចបាទសូមអញ្ជើញបាទអញ្ចឹងទេសូមអរគុណរីករាយស្ដាប់ដូចតទៅបាទខ្ញុំចង់បញ្ចេញនេះមតិបន្តិចបងដែលថាខាងប៉លីចរាចរណ៍បាត់ដបងគាត់ធ្វើហ្នឹងវាដូចជារៀងហួសព្រំដែនបន្តិចហ៎បងណាដោយសារតែថាអានេះក៏ថាតាមការយល់ឃើញរបស់ខ្ញុំដែលជាប្រជាពលរដ្ឋម្នាក់ខ្ញុំគិតថាគ្រប់យានយន្តទាំងអស់បើសិនជាគេបំពាក់ភ្លើងគេបំពាក់ LED ខុសច្បាប់អញ្ចឹងរាល់ពេលដែលយកឡានទៅក្រសួងសាធារណការឬក៏មួយក៏យកទៅឈៀកគឺគេមិនឲ្យយើងឈៀកទេគេឲ្យយើងដោះចេញនៅម្ដងហើយគេមិនអាចឲ្យយើងឡើងឈៀកឡើងអីបានទេក៏ប៉ុន្តែបើសិនជាត្រូវនឹងស្តង់ដារច្បាប់ត្រូវនឹងបច្ចេកទេសភ្លើងរបស់គេត្រឹមត្រូវនឹងគេចេញឈៀកឲ្យយើងហើយអញ្ចឹងបានន័យថាយើងអាចប្រើប្រាស់បានតែគាត់ថានេះខ្ញុំគាត់ថាជាយោបល់របស់ខ្ញុំទេខ្ញុំសង្ឃឹមថាគាត់នឹងយល់ពីបញ្ហានេះអញ្ចឹងបើសិនជាថាគាត់ទេថាភ្លើង LED នេះចាំងផ្នែកចាំឯថាក្រសួងសាធារណការមិនដឹងជាបកកាឈៀកមកធ្វើអីគួរតែលុបបំបត្តិឈៀកនឹងចោលហើយចាប់តាំងប៉លីសមួយក្រុមធំអង្គុយចាំមើលភ្លើងឡានបើចាំងផ្នែកចាប់ដោះចេញល្អជាងដាក់ឈៀកវាធ្វើអញ្ចឹងវាអាចដល់បំពុលដល់បតិថាសង្គមបានណាបងពួកអីដូចបងនិយាយអញ្ចឹងចិត្តបោះឆ្នោតផងហើយណាមួយចេះតមកល្អបកកអញ្ចឹងវាមើលទៅដូចជាទឹះភ្នែកហើយធម្មតាផ្លូវថ្នល់របស់ប្រជាពលរដ្ឋធ្វើចរាចរណ៍សោះគាត់មកចាប់ចេះចាប់មិនចោះបើចាប់កុំឲ្យនាំចូលបើនាំចូលហើយគេយកទៅឈីអីត្រឹមត្រូវនៅតែចាប់ទៀតនឹងដឹងថាម៉េចទេអញ្ចឹងសូមអធិស្ឋានផងបងណាអរគុណច្រើនអរគុណបាទបងបាទខ្ញុំចង់និយាយរឿងប៉ិតមួយមែនតថាខេត្តបាត់ដំបងនៅពេញហ្នឹងក៏អញ្ចឹងដែរប៉លីសចាប់ពេលយប់ដាក់ចាប់ជាតកល់ដល់ពេលបងធွာខ្ញុំហ្នឹងក៏លក់នៅសាត្រី
នៅស័យកែវគីឡូ6លេខចរាចរចាប់មកអាទិត្យ3ថ្ងៃដល់ពេលចាប់ហើយបងខ្ញុំគាត់ជីឡានទៅវាហៅឈប់វាថាខុសបច្ចេកទេសភ្លើងខុសបច្ចេកទេសភ្លើងយកតែបងខ្ញុំហ្នឹងគាត់ហ្នឹងចោះតែជួបមេមេគេអង្គុយនៅក្នុងស្រាប់តែបងខ្ញុំគាត់និយាយថាបងខ្ញុំគាត់និយាយថាបងឡានខ្ញុំខុសអីបងខុសបច្ចេកទេសភ្លើងតែស្រាប់តែបងខ្ញុំគាត់និយាយថាបងបើខុសបច្ចេកទេសភ្លើងតែខ្ញុំឡើងឈៀកគេថាអីហ្នឹងបងគេថាអត់មានអីហ្នឹងឈៀកធំត្រូវអស់ហើយស្រាប់តែគាត់ហ្នឹងនិយាយថាអាឈៀកជាឈៀកទៅអាអញជំនាញចាប់ជាចាប់ទៅដល់ពេលគាត់ប្រើសំដីមកដូចកូនក្មេងអញ្ចឹងបងធေါ်ខ្ញុំគាត់ថាស្ដាយដល់អញ្ចឹងដាក់ទូរស័ព្ទនៅកប៉ៅអាវថតវីដេអូគាត់និយាយអញ្ចឹងតែខ្ញុំគាត់និយាយទៅគាត់ថាចឹងឲ្យថ្លៃកាហ្វេទៀវគេឲ្យទៅដល់ពេលគាត់និយាយអញ្ចឹងដែលថាប្លិញនៅហ្នឹងគេមិនមាត់មិនកមិនតជាមួយគាត់ដែរហ្នឹងទី1ទៅសួរថារាល់ថ្ងៃនេះច្បាប់គេអ្នកណាអ្នកចាយបើសិនជាមាត់ពួកគាត់អ្នកចាយនឹងមិនបាច់មានច្បាប់ទេមិនបាច់ចាំគេនាំគ្នាអង្គុយតែងច្បាប់ទេបើយើងនិយាយអញ្ចឹងគាត់ទៅអញ្ចឹងបើយើងនិយាយអញ្ចឹងគាត់ទៅអញ្ចឹងចោះឡើងចោះឡើងគាត់នៅតែសុំលុយកាហ្វេកាទៀវដដែលហើយអញ្ចឹងបិជ័យមកកញ្ចប់ស្រង1កម៉ា1អាវ1ហ្នឹងដូចជាយូរយូរទៅវាសម្រាប់គេវាអត់ប្រយោជន៍ទេប៉ុណ្ណឹងព្រោះឲ្យឥឡូវមនុស្សគេកាន់តែចេះដឹងគេកាន់តែទៅមុខបើពួកគាត់វិញក៏តែទាញចោះក្រោមក៏តែជក់ឈាមគេដូចឆ្លើងចេះនោះសូម្បីតែខ្ញុំនេះត្រៀមខ្លួនចាំជួយខុសស្នាបមែនខ្ញុំចាក់សាំងឡានរៀបចំនឹងកាត់តិចបើសមមិញហ្នឹងខ្ញុំឃើញខាងស្នងការខេត្តហ្នឹងគេប្រតិកម្មលះគេប្រតិកម្មលះខ្ញុំក៏បានខសួរទៅគេខសួរទៅគេគេថាគេអត់ដឹងទេហ្នឹងដល់ជំនាញចរាចរណ៍មិនដឹងអីផងរញដាក់គ្នាបារីហើយខ្ញុំក៏បានស្ងើសាសួរតពីជំនួយគាត់ឃើញហើយក៏អត់តបទៀតអញ្ចឹងខ្ញុំដែរបើសិនជាខុសច្បាប់យើងសួរគាត់គាត់ឆ្លើយតែបើគេខុសជាវីដេអូក៏ប្រតិកម្មសុទ្ធហើយដែរថាមួយភ្លើងគុជមួយ laser មួយ LED អញ្ចឹងអាហ្នឹងគេត្រូវបែងចែកឲ្យច្បាស់គាត់អត់ដែរថាគាត់និយាយមិនអត់ច្បាស់ក្បាយច្បាស់ផងហ្នឹងក៏ដល់ហើយបើសិនជាគាត់ដឹងតែចាប់អញ្ចឹងល្អតាព្រោះអីធម្មតាម៉ោងដែលគាត់ចាប់ហ្នឹងគឺវាហួសម៉ោងរដ្ឋបាលបើគាត់ប្រកែកចាប់អញ្ចឹងចាប់ទាំងឡានពួកដឹកឈើផងទៅអាហ្នឹងក៏ធ្វើចរាចរដូចគ្នាដែរអាដឹកឈើខុសច្បាប់អាវ៉ាន់កិច្ចពូនអាស្អីអាស្អីហ្នឹងចាប់ឲ្យអស់ដូចតែគ្នាទៅឲ្យនោះឲ្យវាស្មារតីគ្នាឡានធំអែបគៀនហុចលួយប្រាច់ហុចលួយប្រាច់អាផ្លូវខូចទៅអីទៅដូចថ្ងៃហ្នឹងអញ្ចឹងនេះថ្ងៃទី15នេះត
ាន់អីផងឡានធំកិនមនុស្សស្លាប់ពីករណីបាត់ហើយណាមិនក៏មិនឃើញអ្នកណាចោះចាប់ផងមិនចោះចាប់ឡានទៅចូលក្រុងក៏ធ្វើចរាចរខុសម៉ោងខុសពេលផងទៅចាប់ឡានចាប់ឡានទូចទូចឡានដែលហាសេរីទៀបទៀបសាក់570មើលបែកខ្នងចាញ់អស់រាល់ថ្ងៃបើសិនជាមានប៉ុស្តិ៍ទូណាដែលមានកម្មវិធីអញ្ជើញបលិចរាចរចូលឲ្យញឹកញាប់ហ្នឹងប្រហែលជាមិនមានទេព្រោះខ្ញុំបានចាំតែមើលថាមានវាគ្មិនណាដែលជាមន្ត្រីប៉ូលីសខ្ញុំនឹងខសួរហ្មងមិនមែនតែខ្ញុំទេច្រើនគ្នាគឺគេចង់ដឹងពីរឿងច្បាប់សុខខ្មែរហើយដោយថាវាយូរយូរទៅអត់ដឹងថាច្បាប់អីប៉ិតប្រកបច្បាប់ចែកមកអញ្ចេះយើងធ្វើត្រឹមត្រូវស្តង់ដារគេយកហេតុផលអីណាកែឆ្នៃភ្លើងអីនេះអាយតាមប៉ះណាគេមិនមែនកែឆ្នៃណាគេគាត់បំពាក់ឲ្យភ្លឺការពីអាយុជីវិតគេតាបើសិនជាគាត់ថាគាត់គឺជាប៉ូលីសឯករាជ្យប៉ូលីសអីអញ្ចឹងបានន័យថាគាត់ធ្វើអីតាមអំពើចិត្តហើយអញ្ចឹងហ៎អញ្ចឹងស្នើសុំទៅសម្ដេចនាយកហ្មងលោកបំបត្តិក្រសួងសាធារណការមួយហ្មងព្រោះក្រសួងសាធារណការនេះមានឈៀកមានអីអញ្ចឹងជួយជិះឈៀកនឹងបិទពេញកញ្ចក់ឡានខាងមុខហ្នឹងទេក៏អត់ប្រយោជន៍ដែរព្រោះប៉ូលីសឯករាជ្យប៉ូលីសមានសិទ្ធិចាប់ប៉ូលីសអត់មានខ្លាចអីទាំងអស់ប៉ូលីសឯករាជ្យអាជាក្រិតតឯងដូចព្រះមហាក្សត្រអញ្ចឹងសំទោសផងព្រោះពាក្យម៉ាក់ហ្នឹងពួកអីគាត់និយាយខ្លួនគាត់អញ្ចឹងមែនបើសិនជាគាត់ចេះច្បាប់គាត់មិនអាចប្រើពាក្យសម្ដីហ្នឹងបានទេព្រោះសម្ដេចនិយាយថាប្រជាពលរដ្ឋគឺជាតកែរបស់មន្ត្រីមន្ត្រីគឺជាអ្នកបម្រើរបស់ប្រជាពលរដ្ឋខ្ញុំនិយាយទៅនិយាយបញ្ហានោះវាច្រើនណាស់បងមិនបើនិយាយឲ្យនិយាយវិញវេទិកាបើថាមានអ្នកណាដែលហ៊ានចំណាយវេទិកាហ្នឹង5ម៉ោងមិនទាន់អស់ផងអ្នកដែលកាតុកមិនសុខចិត្តទៅសងបែរថានេះខ្ញុំជីកឡានខ្ញុំហ្នឹងវាទៅមុខធម្មតាវាយើងពេលឲ្យយើងទៅគឺវាតំចូលលឿងឯងតែវាចង្រៃអីវាមានឡានណូបមួយហ្នឹងជីកកាប់យើងភ្លាមហ្មងវាហៅឯងយើងមិនឈប់ឲ្យគេទៅហើយបើយើងតតទៀតវាថាយើងនឹងចូលកនោះលឿងខ្ញុំផ្ដាល់លើកជាចោះដែរនៅមុខធនាគារជាតិយើងហ្នឹងខ្ញុំលះយកហ្មងបានយើងសម្រួលវិញដោយសារក្នុងឡានខ្ញុំវាមានអាកាមេរ៉ាថតតាមផ្លូវរហូតយើងមានផុសតាមនឹងតិចទៅគាត់ខ្ញុំចង់ប្រាំទៅខាងប៉ូលីសចរាចរណ៍អហ្នឹងទាំងមេក្តោយមេកំពូលប៉ុណាក្តោយខ្ញុំមិនខ្លាចទេព្រោះខ្ញុំជាម្ចាស់សិលឹកឆ្នោតខ្ញុំបោះឆ្នោតឲ្យសម្ដេចនាយករហូតសម្ដេចនាយកតែងតាំងអស់លោកហ្នឹងមកការពារប្រជាពលរដ្ឋលោកមិនការលោកការពារប្រជាពលរដ្ឋហើយការពារយកតលុយមិនមែនការពារអស់ពីបេះដូងអស់ពីថ្លើមណាលោកឯងនឹងជក់ដល់បេះដូងប្រជាពលរដ្ឋទៀតនោះព្រោះការពារខ្លាំងចឹងខ្ញុំត្រូវតែនិយាយហើយចង់និយាយថាគេចំណាយលុយទៅដាក់ភ្លើងគេចំណាយលុយទៅឲ្យភ្លឺគេមិនមែនចង់ចំណាយលុយនឹងដើម្បីសម្លាប់ប្រជាជនឯងអីទេគេចង់ការពារអាយុជីវិតគេព្រោះមើលទៅផ្លូវជាតិស្រុកខ្មែរមើលខ្លួនឯងទៅអស់ហើយត្រឹម2គីឡូ3គីឡូផុតពីទីប្រជុំជនងឹតឆឹង
ដូចមនុស្សពិការភ្នែកអញ្ចឹងអញ្ចឹងមានតែសំណងពោះទៅសម្ដេចក្រាហោមសខេងសូមឲ្យគាត់នឹងជួយពិនិត្យមើលផងថ្នាក់ក្រោមគឺថាដូចតកូវដួងអញ្ចឹងស៊ីហើយប្រដាប្រដាហើយព្រោះសម្ដេចនាយកគាត់ធ្លាប់និយាយថាពួកថ្នាក់ក្រោមក្រុមប្រឹក្សាឃុំគឺជាគ្រឹះមួយយើងមិនអាចមើលរំលងបានទេដល់ពេលខំធ្វើខំអីឡើយអាណាក្រុមវាគាត់ទៅផលប្រយោជន៍លុយចូលកប៉ាល់ខ្លួនឯងខ្លួនឯងអញ្ចឹងទៅជាចូលរកជាពរគេមិននិយាយតែគេទុកថ្ងៃបោះឆ្នោតហ្មងគេទុកបញ្ចេញកំហឹងថ្ងៃហ្នឹងតមកគ្រីហើយគេគ្រីតមកកឡោគេទុកបញ្ចេញថ្ងៃហ្នឹងហ្មងអញ្ចឹងខ្ញុំថាខ្ញុំអត់មានអីត្រូវខ្លាចទេព្រោះខ្ញុំជាម្ចាស់ស្លឹកឆ្នោតខ្ញុំបោះឲ្យសម្ដេចនាយករហូតដែរហ្នឹងមកផ្ទះខ្ញុំ3 4នាក់ទាំងអស់គ្នាក្នុងរយៈពេលបោះឆ្នោតហើយម្ដង5ឆ្នាំមួយអាណត្តិអ្នកឯងធ្វើបាបប្រជាជន4ឆ្នាំកន្លះអ្នកឯងទុកពេលតែ6ខែដើរខុសស្នាទៀមទាសិលឹកឆ្នោតអ្នកឯងធ្វើអញ្ចឹងធ្វើឲ្យបាក់កណ្ដាពិបាកហើយកុំជេរគេថាគេនឹងអាក្រក់យុយបាក់ប្រឆាំងគេអត់ធ្វើអីគេចាំតែមើលយើងឯងអាហ្នឹងយើងអ្នកសាខ្លួនឯងទទួលខ្លួនឯងកម្មផលយើងខ្លួនឯងដល់ពេលសម្ដេចតែដែលស្នេហាជាតិនោះគាត់ក៏ទៅប្រឹងតែគាត់នោះត្រួយឈើស្លឹកឈើគាត់ក៏ទៅលំនៅតែលើដល់ពេលអាខាងខ្រុំសើតពួកតកៅដួងស៊ីលោះលោះទៅលើដល់ពេលអាខាងខ្រុំឡើងលួយសើតមន្ត្រីជើង10ចាំបានសម្ដេចអាសានិយាយហឺនេះទៀនឲ្យស្ដាប់ណាជាពិសេសគឺរឿងមន្ត្រីខបលពៅនិយាយច្រើនដងអាវារឿងនិទានហ្នឹងបើមិនជឿឆែកមើលវីដេអូរបស់សម្ដេចមិនក្រោម5 6ដងឯងរំលឹកហើយរំលឹកទៀតអាមន្ត្រីខបលពៅហើយណាមន្ត្រីជើង10បើសិនជាគាត់មិនដោះស្រាយគ្រប់បញ្ហាទាំងអស់ហ្នឹងខ្ញុំជឿថា 100% 100%អ្នកហែប៉ាក់នឹងនៅតែមានទៅតែគាត់អ្នកបោះវាអត់មានគេចេះតែទៅហើយដោយអាណត្តិមុនអញ្ចឹងហែប៉ាក់ហើយយកលុយហើយបោះអ្នកផ្សេងវាអញ្ចឹងព្រោះថ្ងៃគេកំពុងមានបញ្ហាហ្នឹងឥឡូវពួកគាត់មកធ្វើអញ្ចឹងទៀតវាហើយបលិសខ្ញុំស្អប់ណាស់បលិសដែលចូលចិត្តពួននៅគល់ឈើហោពួនជាពិសេសឥឡូវគេចេញក្បាច់ថ្មីដូចផ្លូវនៅទូតចិនយើងនេះអញ្ចឹងបលិសម្នាក់អង្គុយលើម៉ូតូកាន់អេកូមនៅមុខហាងចិនដែលតំបើកនៅទល់មុខទូតចិនហ្នឹងដល់ពេលអាអ្នកចាប់ចាំមកចាប់នៅគៀនទូតចិននេះវិញចាំអាអ្នកបត់មកចាប់មួយទៀតអ្នកអង្គុយមើលសកម្មភាពខុសអីនេះវាយអេកូមមកចាប់ព្រោះថានេះចរិតជាចោរទេចោរដែរនេះថាចោរលួចចាប់ហ្នឹងថាចោរលួចចាប់ហើយមួយទៀតចោរទៀតចោរចាប់ល្បឿនអត់ហ៊ានឈរនៅក្នុងអធិជនឃើញទេពួនតាមក្នុងឡានគល់ឈើអីចឹងទៅចាប់ល្បឿនផ្លូវជាលេខ5ហ្នឹងក៏ចាប់ល្បឿនណាស់ដែរ
អត់ដឹងអ្នកចាស់ល្បឿននៅណាអត់មានឃើញហើយខ្ញុំជឿថាម៉ាស៊ីនចាស់ល្បឿនហ្នឹងមិនមែនមើលតាមអឺមិនមែនមើលបានតែ50ម៉ែត្រ60ម៉ែត្រហ្នឹងខ្ញុំជឿថាមើលបានឆ្ងាយសុខចិត្តតពួននៅក្នុងដាក់ឡានកាចាស់មួយអញ្ចឹងទៅអង្គុយដាក់ក្នុងឡានពួនមើលហើយតាមផ្លូវអត់មានភ្លើងអត់មានគេថាកំណត់ល្បឿនត្រូវបើកប៉ុណ្ណាអត់ពិតប្រកបអញ្ចឹងតែទៅលើមាត់គាត់ញោមមួយផ្លែជិះលេខ5ហ្នឹងច្រើនអើយតែខេតបាត់ដបងមួយកំពង់ឆ្នាំងអីហ្នឹងព្រឿងថាសង្ឃថាហួរសើអយុធធម៌ទាំងអស់ចង់និយាយដែរតែថានិយាយមិនចាញ់ដល់ទៅជាខានណាបានបងឯងចាញ់វីដេអូមកអញ្ចឹងខ្ញុំបានដាយខ្ញុំបញ្ចេញអស់ហើយព្រោះខ្ញុំជាម្ចាស់ផលិតឆ្នោតខ្ញុំនិយាយពីការឃើញចាក់ស្ដាយឡានខ្ញុំក៏ដាក់ដែរខ្ញុំដាក់ភ្លើងគុជខ្ញុំដាក់ LED ដែរហ្នឹងតែខ្ញុំដាក់តាមត្រូវសង់តង់ដាច្បាប់ខ្ញុំដាក់ខ្ញុំយកតឡាងឈៀកទៀតឈៀកចេញឲ្យខ្ញុំថ្មីទៀតខ្ញុំនិយាយចឹងហ្មងឡានខ្ញុំ Highlander ទេតែខ្ញុំដាក់គុជដាក់ LED តែគឺស្តង់ដាច្បាប់ដល់ពេលខ្ញុំយកតកែខ្ញុំចេះតែនិយាយគ្នាលេងអ្នកដាក់កែហ្នឹងប៉លីសដែរអ្នកដាក់កែហ្នឹងប៉លីសដែរខ្ញុំថាបងបាញ់កែចឹងអត់អីទេគាត់ថាមានស្អីឲ្យទៅស្តង់ដាគេត្រឹមត្រូវតែឈៀកចេញចាញ់ហើយមានអីធំជាងក្រសួងទៀតគេខំធ្វើណាគេខំអភិវឌ្ឍគេខំឲ្យប្រជាជននឹងរស់ស្រួលគេខំឲ្យប្រជាជននឹងមានសុវត្ថិភាពគ្រប់សពបែបយ៉ាងវាប្រ ਬਾ វាតាដូចនិយាយចឹងវាសបូនអាតកើដួងតកើស៊ីឈើតកើអីហ្នឹងឆ្លើងទៀមភេទសត្វល្អិតច្រើនណាដល់ពេលយូរយូរទៅដូចថាអាណាធិបតេយ្យជួយជួងការគាត់ចោះចាប់ខ្ញុំមើលទៅភ្នែកដែរតាមផ្លូវហ្នឹងបើជើងផ្ទាត់អញ្ចឹងទៅអ្នកខ្លះគាត់ឃើញឡានរៀងខុសមកងើបមកចាប់ទាំងប្រមីងប្រមាំងងុយដេកងុយអីទៅថាខ្មាស់គេខ្មាស់គេមែនតើជាចុងក្រោយសូមនិយាយថាបើចង់ចាប់គួរតែទៅចាប់ប្រភេទគោយន្តប្រភេទល្មោចដោងផ្លូវហ្នឹងมันខ្វះឯងហើយគ្មានឯងភ្លើងភ្លើងមិនមែនលើក្បាលម៉ូតូភ្លើងលើក្បាលមនុស្សអាប៉ិលចាស់ស្រងកែពេលហ្នឹងជីយប់ឡើងកិច្ចវែងអត់ហ៊ានស្ដីឲ្យគ្នាទេព្រោះធ្វើម៉េចដល់គ្នាអត់ហ្នឹងគឺយើងគួរតែណែនាំគាត់គួរតែអីគាត់អ្នកចាប់គាត់អញ្ចឹងបានត្រូវមកចាប់អាគេមានភ្លើងគ្រប់គ្រាន់ឯគ្រប់ការពីអាយុជីវិតគេដែរគេជីកផ្លូវហ្នឹងគេមិនចង់ស្លាប់ទេគេចង់រស់ដល់គោលដៅគ្រប់តែគ្នាតែគាត់ទេអ្នកចង់ឲ្យតែគេស្លាប់បើសិនជាការណាគាត់មិនព្រមទទួលយកនៅអ្វីដែលប្រជាជននិយាយប្រជាជនក៏អត់មានសិទ្ធិបង្ខំឲ្យគាត់ទទួលយកដែរតែគាត់ប្រាប់ថាប្រជាជនក៏មិនអាចទទួលយកគាត់ទៀតដែរគាត់ក៏មិនអាចមកបង្ខំប្រជាជនឲ្យទទួលយកគាត់ទៀតដែរដូចគ្នាគាត់ជាយោបល់នឹងការសំណងពោរបស់ម្ចាស់ផ្លឹកឆ្នោតម្នាក់នឹងកូននៅក្នុងបកប្រជាជនត្បិតតែថាមិនបានជួយអីធំដុំដូចបងខាងចាំសផលមែនតែក៏មិនបានទៅបំផ្លាញចលឹកឆ្នោតរបស់បាក់ដែរ
អរគុណច្រើនបងដែលបានបង្កើតវេទិកានេះដើម្បីឲ្យបញ្ចេញមតិទាំងអស់គ្នាអ្នកដែលកើតទុកមកសុខចិត្តខ្ញុំសនងពោសុំឲ្យចូលរួមវេទិការបស់បងទាំងអស់គ្នាយើងដើម្បីឲ្យថ្នាក់ដឹកនាំខាងលើបានដឹងថាឥឡូវនេះខាងក្រោមវាចាប់ផ្ដើមពុកលួយស៊ីដូចតកៅដួងអញ្ចឹងអញ្ចឹងជាចុងក្រោយសូមជូនពរដល់សម្ដេចញួកសម្ដេចកតិប្របណ្ឌិតនិងសម្ដេចកលាហោមសម្ដេចទាំងអស់ដែលស្មាហាជាតិជូនពរសុខភាពល្អនិងខំបដោះបដាយុវជនគណៈបកកម្ពុជាយើងនឹងឲ្យវាកាន់តែលូតលាស់ទៅមុខតែគាត់ថានៅសំណងពោសមើខាងក្រោមផងថ្នាក់ក្រោមដល់កហើយចាប់ផ្ដើមស៊ីខ្ទេចឬខ្ទេចគល់ហើយព្រោះឬចាក់វាលេងសើមមលូតលាស់ទៅខាងលើខ្ញុំមានតែប៉ុណ្្នឹងសូមអរគុណបងសូមជូនពរបងសុខភាពល្អបងអរគុណច្រើនបងបាទសូមបន្ថែមបន្តិចកាលណាមួម៉ៅមែនតើព្រោះអីឃើញការអនុវត្តច្បាប់ចរាចរណ៍នោះវាត្រឹមត្រូវពេកវាល្អពេកឥឡូវមកដល់ម៉ោងនេះឡានធំកិនមនុស្សស្លាប់វាឡើងទៅដល់3ករណីបូកទាំងអាព្រឹកមិញ2ហ្នឹងឥឡូវមួយទៀតវា3មួយលើផ្លូវជាលេខ4មួយលើផ្លូវហាណូយក្នុងរាជធានីភ្នំពេញមួយទៀតនៅផ្លូវជាលេខ2សុខដាស្ទឹងខាត់កដាលចឹងគ្រាន់តែឡានធំហ្នឹងណាលេខមនុស្សអស់4នាក់សួរថាអ្នកអនុវត្តច្បាប់ចរាចរណ៍នឹងថាមានការដំឡាភាពឯងឥឡូវនេះមនុស្សស្លាប់មានខាងណាជិះមកទទួលខុសត្រូវមានតែចាប់រត់តកងឡើយទទួលខុសត្រូវតែអ្នកអនុវត្តច្បាប់អ្នកការពារប្រជាជនគឺអត់មានទេពេលថ្ងៃអត់ថាចាប់ឡានធំឯងទៅជាពេលយប់ឡានចុះចាប់ភ្លើងឡានទូចអស់ចាយសុំតសាចិត្តស្មោះខ្ញុំគិតថាលុយ 50,000 ដែលពួកលោកប៉ូលីសចរាចរណ៍ខេត្តបាត់ដំបងថានេះគឺមិនមែនជាលុយពុកលុយទេតាមកំណត់និងមតិរបស់ខ្ញុំគឺជាលុយញើសឈាមរបស់គាត់ដែលគាត់ខិតខំធ្វើហើយនេះហើយបានជាលុយនេះចាយមិនដាច់ដូចគាត់និយាយបាទហ្នឹងឯងមកសួស្ដីហ៎ខ្ញុំនិយាយថាប៉ូលីសក្រុងបាត់ដំបងហ្នឹងណាល្បីយូរហើយអាខាងយើងអត់ខុសហ្នឹងបងអាខាងយើងអត់ខុសនិយាយរួមទៅគេចង់ធ្វើអីក៏បានដែរយល់ទេបងទោះបីយើងត្រូវក៏ដោយតែសំខាន់លើមាត់គេអ្នកនិយាយបងអង្ការមុនខ្ញុំជីព្រោះបងខ្ញុំជីព្រោះទៅដល់ពេលហើយអាព្រោះហ្នឹងអាគុជខាងក្រោមមកបងដល់ពេលហើយវាអត់សូវភ្លឺបងហើយយើងថែមអាគុជដូចភ្នែកមងសាយបងមកឯងធ្លាប់ឃើញហ្នឹងបងគុជគេដាក់នៅខាងក្រោមអាឡាស្រែហ្នឹងតែគេដាក់ឡាស្រែគេដាក់គុជហ្នឹងហើយដល់ពេលហើយគាត់ដាក់គុជហ្នឹងសោះហ្នឹងផាកហើយអាគុជហ្នឹងវាអត់មានប៉ះពាល់អីទេគ្រាន់ថាយើងដាក់ទៅគ្រាន់ឃើញឡានញឹមស្អាតទៅបងហើយឡានញុំព្រុសហ្នឹងញុំជិះទៅខេត្តសៀមរាបទៅតាមកំពង់ធំអីអត់មានណាគេប៉លីសទោះបីប៉លីសគេដាក់ប្រាសក៏ដោយក៏គេអត់មានឆែកអារឿងភ្លើងណែតែប៉លីសបាត់ដំបងហើយលើឡានគេចេញពីទិសខាងលិចនេះទៅទិសខាងកើតហ្នឹងឥឡូវភាគច្រើនគេអត់ជិះតាមបាត់ដំបងទេបងឥឡូវគេភាគច្រើនគេជិះតាមផ្លូវសៀមរាប
បាទបងអឺសម្រាប់ខ្ញុំដែរខ្ញុំគិតថាមន្ត្រីថ្នាក់លើគួរតែចេញវិធានការមួយសម្រាប់បោះសម្អាតមន្ត្រីដែលថ្នាក់ក្រោមដែលបំពេញតួនាទីដោយមិនគោរពច្បាប់ប្រសិនបើរាជរដ្ឋាភិបាលអាចធ្វើបានដោយមិនសង្ឃឹមថា 100% បងបានត្រឹម 40-50% ក៏ខ្ញុំគិតថាប្រជាពលរដ្ឋមួយចំនួនធំក៏គាត់មានសេចក្តីទុកចិត្តនៅលើរាជរដ្ឋាភិបាលទៅថ្ងៃមុខទៀតប៉ុន្តែខ្ញុំក៏សង្ឃឹមថារាជរដ្ឋាភិបាលអាចធ្វើបានសំខាន់គឺរាជរដ្ឋាភិបាលយកចិត្តទុកដាក់នឹងការងារមួយនឹងដោយបញ្ហាមួយរយៈពេលនេះរឿងគ្រឿងញៀនហ្នឹងខ្ញុំគិតថាមកប្រទេសក៏អាចធ្វើបានតែរឿងអីកងកម្លាំងដែលនៅក្នុងជួរខ្សែជួររដ្ឋហ្នឹងហេតុអីក៏ធ្វើមិនបានសូមជំរាបសួរបងហើយក្នុងនាមបងប្អូនជាប្រជាពលរដ្ឋហើយក៏ជាសកម្មជនរបស់គណបកប្រជាជនកម្ពុជាហើយបងប្អូនក៏ជាប៉ូលីសជាសមត្ថកិច្ចគ្រាន់តែមិនមែនផ្នែកចរាចរណ៍បងប្អូនសូមសម្ដែងការមិនពេញចិត្តចំពោះសកម្មភាពមួយផ្នែកដោយតែបងបានលើកឡើងហើយបងប្អូនក៏ជាអ្នកមានដើមកំណើតនៅបាត់ដំបងប៉ុន្តែបច្ចុប្បន្នបងប្អូនមិនបាននៅខេត្តបាត់ដំបងទេបងប្អូនមករស់នៅនឹងមានគ្រួសារនៅខេត្តដតីបងប្អូនធ្លាប់រស់នៅខេត្តបាត់ដំបងឃើញប៉ូលីសចរាចរណ៍តាំងពីឆ្នាំ2009 2010មកម្លេះគាត់អនុវត្តបែបហ្នឹងបងប្អូនមិនពេញចិត្តទៅតែសោះបងចំពោះសកម្មភាពដូចតែបងបានលើកឡើងហើយឃើញអញ្ចឹងហើយដដែលតែបែបអញ្ចឹងបងតាំងពីដើមមកខ្ញុំអមដំណើរថ្នាក់ដឹកនាំចុះមូលដ្ឋានទៅយាមទៅអីអញ្ចឹងថ្នាក់ដឹកនាំខិតខំប្រឹងប្រែងកសាងហេដ្ឋារចនាសម្ព័ន្ធគាកោសកម្មជនខំចែកមិនហើយតិចតួចតាមលទ្ធភាពរបស់ថ្នាក់ដឹកនាំហើយចំណែកពួកមន្ត្រីក្រមអាវាតហ្នឹងអញ្ចឹងបងហើយថ្នាក់ដឹកនាំហ្នឹងមានបានទៅតាមដានសកម្មភាពវាប្រចាំថ្ងៃហើយគាត់គិតទៅចុះទៅមូលដ្ឋាននឹងមានគេអមដំណើរមានគេចាំទទួលរៀបចំហ្នឹងមិនដូចមិនខុសពីសម័យពលពតទេបងពលពតចុះទៅហ្នឹងពួកអាម៉ៃអាថោហ្នឹងវារៀបចំពលពតមកវិញប្រជាជនអត់បាយតដែលយើងរងថ្ងៃមួយចំនួនហ្នឹងគឺអញ្ចឹងបងតោះតែយើងចុះមូលដ្ឋានដោយបងប្រុសអញ្ចឹងបានដឹងថាគាត់អញ្ចឹងបងអត់មានបានជួយជោគជួយចៅអីទេគាត់ជួយតែយកជើងរៀនទឹកទេអញ្ចឹងទៅដល់ថ្នាក់ដឹកនាំតាមដានពិនិត្យណាបើមិនអញ្ចឹងទេដូចបងមានប្រសាសន៍អញ្ចឹងគណៈបកប្រជាជននឹងវាអាប់អោនដោយសារតែពួកអាហ្នឹងអាថ្នាក់ដឹកនាំខំមិនក៏ជួយបងមើលសេវាសាធារណៈអីហ្នឹងហើយជាភ្នែកជាច្រមុះជួយជ្រោងឲ្យគណៈបកប្រជាជននឹងមានការរីចម្រើនចុះបើមន្ត្រីមួយចំនួនតូចដែលគាត់ប្រព្រឹត្តឆ្លៀតឱកាសហ្នឹងបប្រិតអំពើអញ្ចឹងវាអាប់អោនណាបងជាប្រវត្តគាត់មើលឃើញតែទង្វើបែបហ្នឹងហើយចំណាយទង្វើល្អតែឆ្នាក់ដឹកនាំសម្ដេចនាយជោអីអីគាត់ជួយប្រឹងប្រែងអីដល់ពេលគាត់មានតែមើលឃើញអីគាត់នឹកឃើញថាប៉ូលីសនឹងផាកហើយអាប៉ូលីសនឹងគណៈបកប្រជាជនដល់ពេលយើងទៅណែនាំវាទៅប្រាប់វាអញ្ចឹងវាមិនទៅគិតថាវាប្រជាជនអីវាថាវាឯករាជ្យវាអត់មានបោះឲ្យបាក់ណាអាប៉ូលីសមួយចំនួននិយាយអញ្ចឹងបងហើយបងសួរទៅកម្រិតវប្បធម៌ពួកអាហ្នឹងវាមិនដែរគិតខួរក្បាលរឿងជាតិទេវាគិតតែរឿងលុយហោប៉ៅវាហ្នឹងហើយហើយវាទៀមទាណាស់គុណសម្បត្តិហ្នឹង
លិសចរាចរមួយចំនួននោះទៀមទៀនណានេះយើងនិយាយតែពលិសចរាចរមិនមែនមានតែចរាចរទេបងមានផ្នែកដតីក៏អញ្ចឹងដែរអូហើយនេះលោកសាទសំសាននាយកាយាល័យនគរបាលចរាចរផ្លូវគោកលោកពូហ្នឹងហើយជំរាបសួរលោកពូខំចាំសុផលពូមុនហ្នឹងពូឡាយវីដេអូហើយលោកពូបានថាមកបាត់ដំបងផ្លូវជលី5លឹងងឹតហើយលោកពូចេហើយអ្នកខ្លះរិះគន់ពូខ្ញុំចង់ប្រាប់ពូថាលោកពូចេហ្នឹងអត់ខុសទេលោកពូព្រោះខ្ញុំនៅបាត់ដំបងខ្ញុំដឹងវាអត់ចេះគិតគូរអីទាំងអស់ពូហើយប៉ូលីសវាចេះថាបើធៀមនឹងឯងលោកពូបើសិនជាលោកពូចង់ដឹងអីពីប៉ូលីសចរាចរណ៍នៅបាត់ដំបងលោកពូអាចសួរខ្ញុំបានពីព្រោះខ្ញុំនៅខាងហ្នឹងដែរខ្ញុំមានខ្សែខ្ញុំនៅខាងហ្នឹងដែរអញ្ចឹងខ្ញុំដឹងច្រើនតែខ្ញុំមិនមែនជាប៉ូលីសទេអញ្ចឹងលោកពូអាចសួរខ្ញុំបានហើយក្នុងចំណោមអ្នកលេខម្ដាយសង្គម Facebook ទាំងអស់ខ្ញុំឃើញលោកពូខំចាំលោកពលមួយគាត់ដែលតែងតែគិតតរដល់សុខទុក្ខសុខភាពប្រជាពលរដ្ឋជាងគេហើយក៏សូមអរគុណដល់លោកពូផងដែរខ្ញុំអ្នកតាមដានเพจរបស់លោកពូអស់រយៈពេលជាង2ឆ្នាំហើយមានតាเพจពូទៅដែលគិតគូរសុខទុក្ខពីប្រជាពលរដ្ឋជាងគេខ្ញុំសូមអរគុណដល់លោកពូហើយសូមជម្រាបប្រាប់លោកពូថានៅខេត្តបាត់ដំបងប្រធានមន្ទីរមានឋានៈជាអាយុដំមានច្រើនណាស់លោកពូឧទាហរណ៍មិនមែនជាឧទាហរណ៍ទេជាជាក់ស្ដែងប្រធានមន្ទីរសាធារណការខេត្តបាត់ដំបងបានក្រុមងារជាអាយុដំហើយឈ្មោះថាខាន់ម៉ាណេបាទជីមិនស្រួលមិនស្រួលធ្លាក់ធ្លាក់កលុកបាក់កទេលោកពូខេត្តបាត់ដំបងថ្ងៃនេះសំណាងហើយដែលវាផាក់លោកពូត្រឹមតែ 50,000 រៀលបើមិនជាលោកពូស្ងាត់ស្ងៀមមិនកាយដាក់ពូវាទេវាអាចនឹងរើសអូរយុទ្ធលោកពូទៅស្នងការខែទៀតវាគៀបលោកពូស៊ីដូចភ្លើងអញ្ចឹងគ្រាន់តែអំពូលភ្លើងឡានរបស់លោកពូហ្នឹងលាយពណ៌ខៀវបន្តិចសោះប៉ុណ្ណឹងប្រសិនបើលោកពូចង់ដឹងពីព័ត៌មានតកតងនឹងខែបាត់ដំបងសូមលោកពូតកតងមកក្មួយក្មួយរីករាយនឹងជម្រាបប្រាប់លោកពូពីព្រោះក្មួយនឹងច្បាស់អំពីខាងរដ្ឋបាលផ្នែកគ្រប់គ្រងនៅក្នុងខែបាត់ដំបងនេះពីព្រោះលោកយាយខ្ញុំក៏ជាអ្នកគ្រប់គ្រងនៅក្នុងខេត្តបាត់ដំបងនឹងដែរជាអភិបាលរងខេត្តជាងលោកពូអញ្ចឹងខ្ញុំទៅណាទៅណាមកណីតាមួយគាត់ទេអញ្ចឹងហើយខ្ញុំស្គាល់គេច្រើនខ្ញុំដឹងរឿងច្រើនអញ្ចឹងហើយលោកពូអាចតតមកក្មួយបានសូមមកចំពោះរឿងហ្នឹងខ្ញុំតាមខ្ញុំតាមដានមើលបញ្ហាសប្តាហ៍ថ្ងៃហ្នឹងគឺបើសិនជានៅអញ្ចឹងទៀតគឺសម្រាប់ធ្លាក់ចុះហើយគឺសម្រាប់ដាំក្បាលចុះហ្មងបើសិនជាពួកមន្ត្រីសាក្រមនៅតាអញ្ចឹងទៀតបងនៅមិនមែនតែបញ្ហាជាមួយប៉ូលីសដែលរឿងចរាចរណ៍ទេចៅប្លន់ក្មេងទំនើបនេះបាត់ដំបងគឺអស់តោះណាស់បងមើលតែពេលយប់ទៅល្ងឹតឈឹងអញ្ចឹងហើយពេលថ្ងៃទីក្រុងស្អាតស្អាតដល់ពេលអាសាពេលយប់ដាក់ចូលមើលគឺប្រទេសដូចជាគ្មានស្ដាប់ធ្នាប់សោះហ្មងហើយក៏សូមជម្រាបលោកពូរឿងមួយទៀតគឺខាងនគរបាលចរាចរណ៍ខេត្តបាត់ដំបងហ្នឹងគឺធ្វើការយឺតយ៉ាវហើយចរាចរណ៍នៅបាត់ដំបងហ្នឹងគឺអន់បំផុតបើលោកពូមិនជឿខ្ញុំទេនៅពេលដែលលោកពូមកបាត់ដំបងនៅខែក្រោយក៏ពេលក្រោយនៅពេលដែលលោកពូមកលោកពូមកកន្លែងភ្លើងស្តុបទោះជាភ្លើងក៏ហោមិនខ្ចីក៏នៅតែទៅមុខហើយគ្រោះថ្នាក់ភ្នាក់ច្រើនបំផុតគឺនៅកន្លែងភ្លើងស្តុបហ្នឹងឯងហើយប៉ូលីសគឺតែតែមានដំណោះជាមួយនឹងប្រជាពលរដ្ឋគឺជារឿងធម្មតានៅខេត្តបាត់ដំបង